ជាសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលយំតាមដានស្ដាប់នៅរាល់ព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះឆ្នាំនេះខ្ញុំបាននាំមករំប្រិយមិត្តមកជួបអ្នកតបព័ត៌មានមួយមានចំណងជើងថាជួយសារទាំងអស់គ្នាកញ្ញាពេជ្រចរណៃសូមលើកម្រាមដៃដបសូមអំពាវនាវដល់សប្បុរសជនមេត្តាជួយដល់លោកវណ្ឋាអ្នកស្រឡាញ់បុគ្គតោខ្មែរដែលបានជួបគ្រោះថ្នាក់ចរាចរណ៍ផងចាតែមុននឹងជួបអត្តបទព័ត៌មាននេះកាន់តែលម្អិតសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យឆ្នាំនេះខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតមុននេះបន្តិចលើបណ្ដាសង្គម Facebook របស់តារាសម្ដែងពេជ្រចរណៃបានបង្ហោះសារសូមអំពាវនាវដល់បងប្អូនសប្បុរសជនមេត្តាជួយដល់បងប្រុសម្នាក់ដែលគាត់ជួបគ្រោះថ្នាក់ចរាចរណ៍ចាបើយោងតាមគេហទំព័រ Facebook ខាងលើបានរៀបរាប់ថាសូមមេត្តាជួយសារបន្តផងដើម្បីឲ្យដល់សប្បុរសជនបានជួយដល់គាត់គាត់ឈ្មោះវណ្ឋាគាត់គឺជាអ្នកហាត់គុណបុគ្គតោម្នាក់ហើយក៏ជារៀមច្បងរបស់ខ្ញុំដែរគាត់បានចំណាយពេលវេលាជាច្រើនឆ្នាំដើម្បីលើកស្ទួយផ្សព្វផ្សាយនិងបង្ហាត់បង្រៀនដល់យុវជនចំនួនក្រោយឲ្យស្គាល់នូវគុណបុគ្គតោខ្មែរមិនថាគាត់រវល់ឬពិបាកខ្លាំងប៉ុណ្ណាក៏គាត់មិនដែលត្អូញត្អែរទេចាគាត់ជាមេគ្រូសាគាត់រាប់រងច្រើនព្រោះគាត់មានសមាជិកគ្រូសាច្រើនតែពេលនេះគាត់បានជួបគ្រោះថ្នាក់ចរាចរណ៍ធ្ងន់ធ្ងរហើយគ្មានថវិកាគ្រប់គ្រាន់សម្រាប់ព្យាបាលចាសូមបងប្អូនជួយគាត់ផងទោះតែក្តីច្រើនក្តីក៏ជាទឹកចិត្តចាគាត់កំពុងសម្រាកនៅមន្ទីរពេទ្យលោកសំលេខទូរស័ព្ទខាងគ្រួសារគាត់087 65 53 44 សូមអរគុណចាកញ្ញាបានបន្តចាសន្ទូបានបន្តទៀតថាសូមឯកឧត្តមលោកជំទាវសិស្សគុណបុគ្គតោនិងពុកម៉ែបងប្អូនទាំងអស់មេត្តាជួយដល់គាត់សិស្សច្បងជំនាន់ហាត់បុគ្គតោជាមួយខ្ញុំផងគាត់ឈ្មោះវណ្ឋាពេលនេះគាត់កំពុងជួបទុក្ខធ្ងន់ដោយគ្រោះថ្នាក់ចរាចរណ៍រងរបួសធ្ងន់ធ្ងរកំពុងសម្រាកនៅមន្ទីរពេទ្យលោកសំចាហើយកំពុងចេះសន្ទោសហើយពុំមានលទ្ធភាពក្នុងការព្យាបាលនាងខ្ញុំពេជ្រចរណៃសូមលើកម្រាមដៃដប់សំពះសូមអោយសប្បុរសធម៌ទាំងក្នុងស្រុកនិងក្រៅស្រុកមេត្តាជួយដល់គាត់តាមសទ្ធាផងថាវិការតិចតួចរបស់បងប្អូនទាំងអស់គ្នាអាចជួយជីវិតគាត់បានចាអាស្រ័យហេតុនេះសូមមេត្តាជួយដល់បងប្រុសផងគាត់ពិតជាមានការលំបាកខ្លាំងណាស់ដោយខ្វះខាតនៅថវិកានៅក្នុងការព្យាបាលដូចនេះមានតែពឹងលើបងប្អូនសូមជួយដល់គាត់ផងចាអត្ថបទក្នុងព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតពី Channel ខ្ញុំសូមប្រិមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel ខ្ញុំ Channel ខ្ញុំសូមអរគុណនិងសូមគោរពលា